បាទកន្លងទៅនឹងមីអាចបង្ហើបបានទេថាតើមីមានបញ្ហានៅក្នុងខ្លួនអីខ្លះដែរខ្ញុំជាតិស្គរក៏ឡើងខ្លាញ់ក៏ឡើងប៉ិនយើងអត់ដឹងស្មានថាវាឡើងដល់ទៅកាហាយជើងយ៉ាងទេបាទជាតិព្យាបាលឆ្នាំជាតិស្គរជាតិខ្លាញ់ជាតិស្គរជាតិខ្លាញ់ហ្នឹងគ្រូបាទដល់ពេលនេះអត់បាត់ដល់អត់បាត់ខ្ញុំហូបផលិតផលវីហូបហ្នឹងខ្ញុំបានដើរបានមុនខ្ញុំខ្វិនហើយតើគ្រូអូអញ្ចឹងអាការៈនេះមានយ៉ាងម៉េចដែរជើងរបស់យើងហ្នឹងវាកាហាយគ្រូកាហាយចា៎កាហាយបាត់ជើងឬក៏ប្រអប់ជើងកាហាយជើងមកកណាត់ហ្មងគ្រូធំក្បាលជើងចុះហ្មងចុះហ្នឹងហ្មងចា៎គួយបាត់ជើងហ្នឹងដូចដើរលើភ្លើងយើងដើរលើអានៀបអត់កើតទេគ្រូដើរកើតអូកាហាយខ្លាំងចាឡងអត់ទឹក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 តាំងពីកញ្ចក់ជើងនេះឡើងហ៎បាទអូខ្ញុំខ្លាចតើព្រោះយើងមានឡើងជាតិស្គរខ្ញុំខ្លាចតើតបៅផងខ្ញុំអីអូបារម្ភមែនទែនពេលហ្នឹងចាបាទនឹងមានពាក់ស្បែកជើងកើតទេពេលហ្នឹងអត់កើតទេគ្រូអត់កើតទេអត់កើតទេអញ្ចឹងអាការៈហ្នឹងនឹងមានវាធូរទុករយៈពេលប៉ុន្មានមួយឆ្នាំប្រហែលខែមកហើយប្រហែលជា3ខែមុនទៅគាត់ចាដល់ខ្ញុំហូបទៅបានប្រហែលជាកន្លះខែចាប់ដើមស្រាក់ម្ដងតិចម្ដងតិចទៅបាទដើរបានដើរបានតែនៅតែពាក់ស្រោមជើងបាទតែឥឡូវរបាក់មួយខែនេះគឺខ្ញុំដើរអត់ពាក់ស្រោមមកធម្មតាហើយចាពាក់នេះមើលទៅពាក់វិជើងទៅទេខ្ញុំពាក់ទៅស្រោមទេបាទអញ្ចឹងពីមុនគឺអត់កើតទេអត់កើតទេគ្រូដាក់មកដូចបាឡាហ្មងបាត់ជើងហ្នឹងឆ្នាក់យកមកមើលអ៊ីងមើលចុចមើលកាច់មើលក្រែងបឡានៅបាតហ្នឹងបាទចុះសម្រាមយប់ឡើងវាមានប្របាក់ឯងពីមុនប្របាក់គ្រូពីមុនប្របាក់តតកលខ្នើយកងអញ្ចឹងណាចាដាក់ទៅក្រៅមុងដាក់ទាំងហាលបាត់ដេកបានតាមួយគាត់នៅចរោពីគាត់ថាគាត់ប៉ុន3ឆ្នាំហើយគាត់ផឹកជានេះគាត់លេខទូរស័ព្ទទុកហើយអ្នកដំបងឃុំដែរចាអ្នកដំបងឃុំបាទអូប៉ថយឯងបាទខ្ញុំថាតិចគេបោងអានោះរំដំបងណាចារំដំបងបាទសាក់សិនណាបាទអញ្ចឹងណាមីងនៅពេលដែលចាប់ដើមប្រើរយៈពេលប៉ុន្មានចាប់ដើមឃើញផលប៉ាយាមិនក្រោមពីកន្លះខែគ្រូប៉ាយាកន្លះខែបាទចុះតាខ្ញុំលេបកន្លះខែលេបធម្មខែគាត់ថាគាត់ឈប់បើឯងជាឲ្យផឹងលេបបតោអស់ឲ្យជាទៅឲ្យដាច់មកអញ្ចឹងឥឡូវជាហើយអញ្ចឹងបានផលមុនគេអាបាត់ជើងមិនដែរកាហើយឥឡូវបាត់បាត់បាត់អាមុនគេហ្មងបាត់អាហ្នឹងហ្មងព្រោះអាកន្លះដៃកន្លះជើងហ្នឹងវាម្ដងតិចម្ដងតិចចឹងគ្រូអូអញ្ចឹងពីមុនដៃនេះក៏ប្រើចាកាន់ចាក្តាប់អែតចុះឯងអូឥឡូវនេះបានហើយអត់ដែរធ្វើអីផងហ្នឹងបាទតែផ្ទះតែខ្ញុំសមឯណាបាទអត់ដែរទៅកັບទៅស៊ីទៅសាច់ទៅលីណាប៉ិនមិនសមទៅឈឺដៃជើងចឹងទេគ្រូខ្ញុំឆ្ងល់ដែរតើអត់ដឹងមូលហេតុអីស្រាប់តែឈឺស្ងៀមស្ងៀមនេះបាទអញ្ចឹងឥឡូវដៃនេះប្រើការបានស្រួលវិញហើយហាន់សាច់ធ្វើបន្លែដកស្មៅបានវិញបានអញ្ចឹងជើងឥឡូវនេះដល់វិញដើរបានបានជីកកង់អីញើប្រយអូប្រយថ្លៃណាស់មីងចាពីមុនគិតថាទៅណារួចជួយសម្រានយប់អីលេងអត់អីឯងដាក់កង្ហាលតាមកណាត់ខ្លួននេះអត់ដាក់ឯឥឡូវក្នុងមុងហ្មងជាគ្រូខ្ញុំជាអើយខ្ញុំជាម៉ានយ៉ាងបងប្អូនអើយកុំស្ដាយលុយទិញទៅដូចខ្ញុំមកជាដូចខ្ញុំហើយម៉ែនបាទហើយអារម្មណ៍នៅមីងនៅពេលដែលបានឆ្នាំមកនេះបានប្រឹក្សាជាមួយលោកគ្រូនឹងគាត់យកចិត្តទុកដាក់ដែរចាគាត់តេតាក់តងមកសួរបាទផើពីវិធីផើអញ្ចឹងបងខ្ញុំថាអូប៉ាអាហ្នឹងអញ្ចឹងបានគេឲ្យយើងគោអាលីព្រោះសពោនឹងវាស្អិតបាទគោទឹកក្តៅអញ្ចឹង
បាទខ្ញុំគោខ្ញុំដាក់ចាក់ច្រើនតិចតិចបានហើយហងងាចអញ្ចឹងគាត់អាសាសួរសុខទុក្ខជាប្រចាំចាហើយអត់ក្រៅនេះមានពេលហ្នឹងសុវ័យចិត្តទៅរែនថៃអារម្មណ៍ខុសពីមុនណាចាអារម្មណ៍ដំបូងគាត់នេះចង់និយាយចេះបើមុនមុនខ្ញុំធ្លាប់តែញ៉ាបាទតែញមកហើយគឺហើយតែនេះតែញមកចេះតែសួរពីតំណាក់តំណងអញ្ចឹងណាបាទឲ្យប្រើវិធីប្រើឲ្យប្រើវិធីឲ្យប្រើប្រាប់ពីវិធីប្រើប្រើរបៀបម៉េចរបៀបម៉េចឲ្យតមអីតមអីចឹងណាប្រាប់រហូតបាទអាសាសួរបាទ4 10ថ្ងៃ4 5ថ្ងៃ4 10ថ្ងៃ4 5ថ្ងៃ